ជាធម្មទានណាក្នុងការដែលពុទ្ធបរិស័ទគុណចាស់ក៏បានគង់នៅក្នុងពភ្នោះមានសេចក្តីសុខច្រើនគណាត្រួតត្រងនៅសម្ពុតកាសាវៈហើយបានមានតហប្រតិស្ងប់រងាប់ទៅក្នុងបកម្មឋានដែលបានប្រតិបត្តិទៅក្នុងសិលក្នុងការយល់ត្រូវដែលបានទទួលការអប់រំអំពីព្រះពុទ្ធសាសនាឱវាទរបស់ព្រះអង្គទៀតហើយពុទ្ធបរិស័ទយើងលោកគ្រូអាចារ្យអ្នកកម្មការអីទាំងអស់ទៀតបាសកបាសិកាអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទាំងអស់បាននៅការអប់រំចិត្តទៅតាមឱវាទព្រះសម្មាសម្ពុទ្ធមិនចំពោះតែមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិអីដែលនាំឲ្យមនុស្សយើងសប្បាយចិត្តទៅនឹងទេពីព្រោះសេចក្តីសុខរបស់មនុស្សយើងនៅត្រង់សប្បាយចិត្តហើយអារម្មណ៍ដែលនាំឲ្យចិត្តសប្បាយហ្នឹងគឺមិនមែនចំពោះតែទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ជារបស់ក្រៅខ្លួនហ្នឹងឯណាការដែលពុទ្ធបរិស័ទយើងគុណម្ចាស់ញាតិញោមសិស្សប្រុសបងប្អូនកូនចៅមានកិច្ចការងារអ្វីដែលធ្វើទៅហើយសប្បាយប្រតិសប្បាយចិត្តហ្នឹងហ្នឹងឯងចឹងដែលជាអារម្មណ៍នៃសេចក្តីសុខហើយស្ថិតនៅក្នុងការងារប្រសិជ្ជៈទោសទៀតផងចឹងគឺយើងត្រូវយល់ថាអ្វីអ្វីទាំងអស់ក្នុងលោកនឹងដែលយើងដឹងថាជាផ្ទះសំបែងទីកន្លែងជាវត្តអារាមជាប្រទេសនគរជាពិភពលោកអ្វីអ្វីទាំងអស់នោះគឺជាអារម្មណ៍របស់វិថីចិត្តទាំងទៅណាអ្វីអ្វីទាំងអស់ហ្នឹងគឺជាអារម្មណ៍របស់វិថីចិត្តតែប៉ុណ្្នឹងទេដែលមនុស្សយើងតែងតែមានភាពជ្រួលច្របល់ប្រកែប្រកាន់ហួងហែងអ្វីអ្វីទាំងអស់ហ្នឹងគឺជាអារម្មណ៍របស់ចិត្តហើយការដែលរស់នៅក្នុងលោកដែលជាអារម្មណ៍របស់ចិត្តហ្នឹងលោកនៃការរស់នៅហ្នឹងតែពេញចិត្តទៅគឺសប្បាយហើយដល់ទៅតោះចិត្តត្រូវកើបទុកក៏ប៉ុន្តែក្នុងព្រះសាសនានេះណែនាំឲ្យពុទ្ធបរិស័ទយើងបានអប់រំនៅវិបស្សនាឧបេក្ខាញាណប្រព្រឹត្តទៅដោយសេចក្តីសុខស្ងប់កណ្ដាលនៅលោភៈហើយនឹងទោសៈអាការដែលពេញចិត្តទៅនឹងវាជាធម្មតាមនុស្សទេវតាសត្វទេឆានក៏បានការសប្បាយចិត្ត
ម្ដងម្ដងទៅតាមពេលតាមវេលាមនុស្សក៏សប្បាយចិត្តច្រើនជាងសត្វទេវតារឹតតែសប្បាយទៅជាមួយនឹងវត្ថុល្អលើសជាងមនុស្សរបស់ទេពក្រៃលែងទៅក៏ប៉ុន្តែអាការសប្បាយចិត្តនឹងវាអត់ទៀងហើយការមិនសប្បាយចិត្តក៏មិនមែនជាខ្លួនយើងអាហ្នឹងហើយដែលឧបេក្ខាញាណត្រូវកើតឡើងចឹងពុទ្ធបរិស័ទយើងស្ដាប់ឲ្យបានចឹងទៅចូលដល់សតិប្បដ្ឋានបរិបត្តិធម្មតាយើងមិនសប្បាយចិត្តរឿងអីរឿងអីអាហ្នឹងយើងយល់ហើយជាធម្មតាប៉ុន្តែកុំឲ្យកិលេសកាមកុំឲ្យតណ្ហាហ្នឹងវាចេះតែបបួលយើងទៅរកអារម្មណ៍ឲ្យជាទីសប្បាយយើងត្រូវដឹងថាគ្រាន់តែអារម្មណ៍ជាទីសប្បាយហ្នឹងវាមិនលំបាកអីសម្រាប់សត្វលោកទេក្នុងការដែលស្វែងរកអារម្មណ៍ជាទីសប្បាយគ្រឿងញៀនគ្រឿងសវឹងកាមគុណអីហ្នឹងទោះជាមនុស្សដែលអត់សទ្ធាអត់សិលមិនដឹងគុណម៉ែឪអីក៏ចេះតែបានជួបប្រទេសតាមពេលតាមវេលាហ្នឹងវាគ្រាន់តែថាយកជាទីពឹងវាមិនបានវាមានតែណាទៅសប្បាយជាមួយអីរហូតហើយអាការដែលសប្បាយហ្នឹងមិនមែនជាមហាកុសលថ្នាក់ទានថ្នាក់សិលថ្នាក់សមថៈវិបស្សនាឯណាសប្បាយចោលអញ្ចឹងទៅខាតពេលវេលាខាតអាយុជីវិតហ្នឹងសត្វទេឆានក៏វាចេះបានសប្បាយទៅតាមអារម្មណ៍ទៅតាមការពេញចិត្តអញ្ចឹងយើងមិនបដែតបដោយឲ្យកិលេសតណ្ហាហ្នឹងចេះតែបបួលទៅរកការសប្បាយរឿងនេះរឿងនោះទេហ្នឹងហើយគឺយើងត្រូវយល់ដឹងថាការសប្បាយដែលប្រសិទ្ធតោប្រព្រឹត្តទៅក្នុងទានសិលភាវនាហ្នឹងយើងអប់រំរឿយរឿយជាប្រកដីស្រាច់ហើយហើយវាមានរឿងមិនសប្បាយខ្លះជាមួយនឹងរឿងអីអារម្មណ៍អីហ្នឹងត្រូវតែកំណត់ដឹងថាអាការដែលមិនសប្បាយហ្នឹងក៏មិនមែនជាទូខ្លួនយើងដែរអានេះចូលដល់សតិប្បដ្ឋានបន្ទាប់ពីទានសិលសមថៈពុទ្ធានុសតិធម្មានុសតិជាដើមអញ្ចឹងទៅគឺបានអប់រំសតិប្បដ្ឋានគឺគ្រប់សភាវៈពិតដែលមាននៅក្នុងជីវិតយើងរាល់ថ្ងៃមានការឃើញហើយដឹងរឿងឮហើយដឹងរឿងគឺថាសត្វតែជាសភាវៈពិតបរមត្តធัวហ្នឹងទេកណាឲ្យតែរលឹកបាននៅបរមត្តធัวវាហាមឃាត់អាទិដ្ឋិដែលទៅចាប់ប្រកាន់ថានឹងជាខ្លួនយើងហើយក្នុងលោកនេះឲ្យតែមិនមានខ្លួនយើងហើយអានឹងវាអស់ខ្វល់ហើយរឿងខ្វល់សប្ងៃនឹងខ្វល់នឹងខ្លួនយើងតាយើងឃើញនឹងឯងមានយើងស្អីណាទៀតយើងឮនឹងយើងសក់យើងຕົកនឹងគេសរសើរយើងគេនិន្ទាយើងនឹងវាមានយើងអីណាទៀតប៉ុន្តែដល់ទៅឃើញនឹងវាមិនមែនយើងឮនឹងវាមិនមែនជាយើងវាជាបរមត្តធัวតាមពិតដឹងសក់ដឹងຕົកស្រេកឃ្លានដឹងរឿងអីនឹង
វាជានាមធម៌អាស្រ័យនឹងវត្ថុរូបកើតឡើងអាហ្នឹងគឺវាដូចជាមានភ្លើងហើយមានកម្ដៅកើតឡើងអញ្ចឹងវាមិនមែនជាតួសត្វអីកម្ដៅហ្នឹងវាមិនមែនមនុស្សមិនមែនទេវតាអីកម្ដៅភ្លើងហ្នឹងធាតុក្ដៅហ្នឹងយ៉ាងណាមិញគឺអាការដែលឃើញអាការដែលឮអាការដែលនឹកគិតអាការដែលដឹងរឿងដឹងអារម្មណ៍ហ្នឹងគឺវាអាស្រ័យនឹងវត្ថុរូបកើតឡើងក្រណ្ដែប៉ុណ្ណឹងទេក្រណ្ដែដូចជាកម្ដៅភ្លើងតែប៉ុណ្ណឹងទេអញ្ចឹងសតិដែលរលឹកដឹងបាននេះឯងដែលឈ្មោះថាស្គាល់បរមត្តធម៌ស្គាល់ព្រះអភិធម្មដែលព្រះអង្គទ្រង់សម្ដែងបង្ហាត់បង្រៀនមកអញ្ចឹងយើងបានដឹងធម៌ហ្នឹងអភិធម្មហ្នឹងតាមសេចក្តីពិតទៅវាហាមឃាត់នៅអាការវង្វេងអាការដែលយល់ខុសអាការដែលទៅចាប់ប្រកាន់យកមកធ្វើខ្លួនយើងហើយអបរំរឿយរឿយច្បាស់ឡើងច្បាស់ឡើងហ្នឹងហើយអញ្ចឹងគឺថាមានចាំបាច់ទៅរកអាការសบายចិត្តនឹងរឿងអីណាផ្សេងទៀតយើងសบายនឹងទៀននឹងសិលស្រាប់ហើយហើយបើវាមានការមិនសบายខ្លះធម្មតាទេទៀនការដែលវាសន្សំអាការស្រឡាញ់អាការត្រេកអរអាការពេញចិត្តនឹងដល់ទៅពេលវាមានការខកចិត្តឬក៏រឿងណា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 អីហ្នឹងអាការដែលអបសុកអាការដែលមិនសบายទាំងអស់ហ្នឹងកុំរំលងកុំរំលងកុំចោលគឺឲ្យជាទីតាំងនៃសតិរលឹកត្រូវចងចាំពាក្យមកឃ្លាទុកថាអាការសบายដតៃដតៃក៏វាមិនទៀងអាការមិនសบายនេះក៏មិនមែនជាខ្លួនយើងចាំអញ្ចឹងណានឹងឯងការសบายក៏វាមិនទៀងហើយអាការដែលមិនសบายក្នុងពេលនេះនៅពេលដែលចិត្តវាអត់សบายរឿងអីកើតឡើងហ្នឹងណានឹងឯងគឺរលឹកដឹងនឹងឯងដែលជាទួសតិហ្នឹងនៅពេលដែលដឹងថាការដែលមិនសบายចិត្តហ្នឹងក៏មិនមែនជាខ្លួនយើងជាសភាវៈពិតខុសពីសាកសពសាកសពអត់មានដឹងអីទេអត់មានសុបាយមិនសុបាយអីទេអត់ឃើញអត់ឮអត់មានសោកសៅកើតទុកត្រេកអរអីទេតែមនុស្សយើងវាខុសពីសាកសពហ្នឹងត្រង់មាននាមធម៌ហ្នឹងនាមធម៌ហ្នឹងគឺចិត្តចេតសិកដែលបង្អោនទៅដឹងអារម្មណ៍ហ្នឹងឲ្យតែដឹងតែចិត្តចេតសិកអាស្រ័យនឹងវត្ថុរូបកើតឡើងឲ្យតែដឹងថាជានាមធម៌ដែលអាស្រ័យនឹងវត្ថុរូបកើតឡើងទិដ្ឋិវាអត់ទៅចាប់ប្រកាន់ធ្វើជាខ្លួនយើងទេដល់អញ្ចឹងទៅដឹងអារម្មណ៍អីក៏បានហ្នឹងហើយមិនចាំបាច់យើងត្រូវការប្រាថ្នាស្វែងរកអារម្មណ៍ឲ្យជាទីពេញចិត្តទេឲ្យតែដឹងថាអាការដែលកំពុងដឹងអារម្មណ៍ហ្នឹងមិនមែនជាខ្លួនយើងទៅហើយវាជាបរមត្តធម៌ជានាមធម៌អាស្រ័យវត្ថុរូបកើតឡើងហើយក៏កន្លងទៅអតីតាធម្មាប៉ុណ្ណឹងគឺជាការចូលដល់ការអប់រំសតិប្បដ្ឋានការដែលបាននៅវិបស្សនាញាណហើយពុទ្ធបរិស័ទជ្រាបពីបញ្ញាទាំង
មែនថាចម្រើនវិបស្សនានឹងយើងត្រូវតែធ្វើម៉េចធ្វើម៉េចទេយ៉ាងម៉េចក៏បានដែរក្នុងអរិយាបថ4ពេលកំពុងស្ដាប់ពធហ្នឹងក៏បានដែរបើពេលស្ដាប់ពធអត់មានវិបស្សនាធ្វើម៉េចមានអ្នកសម្រេចមគ្គផលអាហ្នឹងយើងយល់ហើយឃើញទេវិបស្សនាកើតបាននៅក្នុងការដែលយើងបានយល់អំពីជីវិតរបស់យើងនឹងឯងចឹងហើយប្រគុណម្ចាស់ក៏មានភូមិឋាននៃវិបស្សនានឹងដូចសិលដូចសមាធិដូចអភិសមាចារិកៈវត្តអីអីហ្នឹងសុទ្ធតែជាភូមិឋានសម្រាប់បានសិក្សាសង្កេតពិនិត្យបានជ្រាបដឹងពីជីវិតនឹងគឺជារូបធម៌ជានាមធម៌រូបជាធាតុមិនដឹងដូចតុបតូក្រេតាំងដូចសាកសពអញ្ចឹងវាអត់មានអីដែលនឹងមកគិតថាជាខ្លួនយើងមិនមែនខ្លួនយើងអីទេរូបនឹងជាធាតុមិនដឹងក៏ប៉ុន្តែដែលមនុស្សយើងសត្វលោកយើងដែលនៅរស់នឹងវាមានបច្ច័យតតែងមកវាមានវត្ថុរូបនឹងជាទីអាស្រ័យនៃធាតុដឹងអាការដឹងនឹងអញ្ចឹងមនុស្សយើងវាមានធាតុពីររូបធាតុមិនដឹងនាមធាតុដឹងហើយវាអាស្រ័យនឹងវត្ថុរូបនឹងវាដូចទូងស្គរអញ្ចឹងដូចវាយជួងជាសញ្ញានិមន្តប្រសងឆាន់អីអញ្ចឹងសំឡេងដែលកើតពីស្គរកើតពីជួងនឹងវាមិនមែនជាសត្វវាមិនមែនជាតួមនុស្សទេវតាសត្វបុគ្គលកែបហ៊ីងគិង្គក់គោក្របីអីណាអានឹងវាជាសំឡេងហើយតែសត្វតិរូបនឹងឯងនឹងជាឧទាហរណ៍ឲ្យឃើញថាសំឡេងដែលទូងស្គរវាជួងអីហ្នឹងគឺវាមិនមែនជាសត្វបុគ្គលតួខ្លួនយើងគេយ៉ាងណានាមធัวដែលអាស្រ័យវត្ថុរូបកើតឡើងហ្នឹងដូចសំឡេងទូងស្គរអញ្ចឹងគឺវាក្រំតែសំឡេងហ្នឹងវាជារូបហើយនាមធัวក៏វាជាធាតុវាជានាមមែនប៉ុន្តែវាជាធាតុអាស្រ័យវត្ថុរូបហើយនឹងបច្ច័យផ្សេងផ្សេងទៀតដោយអារម្មណបច្ច័យក្តីហើយបើជាវិបាកក៏អាស្រ័យកម្មបច្ច័យក្តីគឺមានបច្ច័យច្រើនឲ្យកើតនាមធัวក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងទោះជាគិតទៅដល់រឿងកូនចៅរឿងឆ្ងាយរឿងចិត្តអីក៏ដោយទូរាំងកំាំងគឺជាចិត្តតែតើដែលដឹងអារម្មណ៍ឆ្ងាយហ្នឹងអញ្ចឹងកុំចេះតែរវើរវាយទៅវាអត់មានសតិទេរវើរវាយទៅតាមចិត្តហ្នឹងរឿងនេះរឿងនោះវាតែងតែមាននៅក្នុងជីវិតតែកាលណាមានការជួបវាតែងមានការព្រាត់តែកាលណាមានការស្រឡាញ់ពេញចិត្តមុខតែក្តុកក្តួលញាប់ញួរហើយនឹងឯងដូច្នេះត្រូវតែអប់រំចិត្តនឹងឲ្យបានយល់ដឹងថាអ្វីអ្វីទាំងអស់ក្នុងលោកនេះគឺគ្រាន់តែជាអារម្មណ៍របស់វិថីចិត្តតែប៉ុណ្ណឹងទេឲ្យដឹងច្បាស់គ្មានអីសំខាន់ដែលដូចជាសត្វលោកយើងនឹងឲ្យតម្លៃឲ្យសេចក្តីសំខាន់ទៅសម្បើមណាស់ឆ្លោះបកែកតោះតេងដណ្ដើមអីអីទាំងអស់ហ្នឹងតាមពិតអវ័យអវ័យទាំងអស់ហ្នឹងគ្រាន់តែជាអារម្មណ៍របស់ចិត្តរៀងខ្លួនតែប៉ុណ្្នឹងទេមើល
ឲ្យយើងយល់ថាគ្រាន់តែជាអារម្មណ៍របស់ចិត្តតែប៉ុណ្ណឹងទេចឹងលោកនៃការរស់នៅហ្នឹងណាដែលចេះតែឲ្យសេចក្តីសំខាន់សម្បើមណាស់ហ្នឹងណាហ្នឹងឯងគឺគ្រាន់តែជាអារម្មណ៍របស់ចិត្តតែប៉ុណ្ណឹងទេហើយពាក្យហ្នឹងយើងស្ដាប់រឿយរឿយទៅព្រោះមានជំរឿចឹងហើយយើងអត់ទាន់បានចាក់ធ្លុះឲ្យមានជំរឿទៅវានៅក្នុងការប្រកែប្រកាន់ហួងថែងឃើញថាជារបស់ថិតថេរទៀងទាត់មមតមណាស់នឹងឯងក្នុងពិភពលោកហ្នឹងហួងថែងឆ្លោះប្រកែកតោះតេងវាយតបគ្នាហ្នឹងគឺជាមួយនឹងលោកហ្នឹងដណ្ដើមគ្នានឹងឯងតិចទៀតទៅទៅដណ្ដើមប្រច័ណ្ឌព្រះអង្គាអីគ្នាទៀតចេះតែស្វែងរកភពភូមិឋានអីអីហ្នឹងអញ្ចឹងនឹងឯងក៏ប៉ុន្តែយើងបានសិក្សានៅក្នុងពធព្រះអង្គទ្រង់សម្ដែងថាគឺវាជាអារម្មណ៍របស់ចិត្តហ្នឹងឯងឲ្យយើងយល់ថាស្អីជាអារម្មណ៍អារម្មណ៍ហ្នឹងគឺអវ័យក៏ដោយឲ្យតែចិត្តដឹងអាហ្នឹងហៅថាអារម្មណ៍ហ្នឹងឯងដល់ទៅពេលដែលបានដឹងច្បាស់ទៅច្បាស់ទៅសតិប្បដ្ឋានវិបស្សនាហ្នឹងមិនទាំងប្រកាន់ចិត្តដែលដឹងអារម្មណ៍ហ្នឹងថាជាខ្លួនយើងផងក៏ណាហើយអារម្មណ៍ហ្នឹងគឺជាលោកនៃការរស់នៅអារម្មណ៍គឺជាលោកនៃការរស់នៅអញ្ចឹងហើយអាការដែលដឹងអារម្មណ៍ហ្នឹងវាបានទៅជាសតិប្បដ្ឋានទៅក៏ណាហ្នឹងឯងវាមិនមែនដឹងត្រឹមតែវិញ្ញាណធម្មតាធម្មតារដ្ឋរាយស្រឡាញ់ក៏ស្រឡាញ់ស្អប់ក៏ស្អប់ទេបានវឹកខាត់អប់រំទៅក្នុងការដឹងអារម្មណ៍ហ្នឹងគឺបានសតិថ្នាក់សតិប្បដ្ឋានហ្នឹងដល់អញ្ចឹងគឺចំពោះលោកក្នុងអរិយវិន័យហ្នឹងក៏បានប្រកាសឡើងជាសង្ខារលោកលោកដែលជាទីតាំងនៃសតិរលឹកហ្នឹងក៏បានទៅជាសតិប្បដ្ឋានទៅជាកាយទៅជាវេទនាទៅជាចិត្តទៅជាធัวទៅជាទីតាំងនៃសតិរលឹកទៅក៏ប្រកាសឡើងនៅសភាពថាសូន្យចាក់ខ្លួនចាក់វត្ថុជារបស់ខ្លួនក្នុងសភាពនៃលោកដែលសូន្យនឹងឯងដែលប្រកាសនៅសភាពដែលមិនគួរឲ្យចាប់ប្រកាន់ហួងហែងមានតែការកើតឡើងហើយនឹងរលត់ទៅវិញរូបធัวនាមធัวហ្នឹងចឹងដូច្នេះនៅក្នុងការអប់រំដែលពុទ្ធបរិស័ទយើងបានលឺរឿយរឿយហ្នឹងមិនមែនជាការដែលចេះតែប្រឹងប្រែងស្វែងរកអ្វីអ្វីហើយមិនចេះគ្រប់តែរហូតចឹងទៅនោះទេគឺមកស្វែងរកខ្លួនឯងដែលមានត្រឹមតែរូបធัวនាមធัวហ្នឹងតើវាមានខ្លួនយើងអីដែលនឹងត្រូវការអ្វីអ្វីទាំងអស់ហ្នឹងសូម្បីតែថាបានប្រពន្ធណាមកក៏មិនចេះគ្រប់បានប្រពន្ធណាក៏មិនចេះគ្រប់ហ្នឹងទីបំផុតអត់មានខ្លួនយើងជាអ្នកបានសោះគឺមានតែរូបធัวនិងនាមធัวហ្នឹងដែលសัตว์លោកហ្នឹងចេះតែប្រឹងប្រែងស្វែងរកអ្វីអ្វីឲ្យខ្លួនឯងហ្នឹងប៉ុន្តែអត់បានស្វែងរកតើខ្លួនឯងហ្នឹងជាស្អីដល់ទៅព្រះសម្មាសម្ពុទ្ធណែនាំឲ្យពុទ្ធបរិស័ទអប់រំទៅ
រួចខ្លួនឯងនឹងអត់ឃើញវាមានតែរូបធម៌ដែលជាធាតុមិនដឹងហើយស្រាច់អត់ភ័យអត់ខ្លាចអត់មានដឹងអារម្មណ៍អត់មានកើតទុក្ខរឿងអីទេប៉ុន្តែអាការដែលដឹងអារម្មណ៍នឹងក៏ប្រកាសឡើងមិនមែនជាសត្វវាដូចជាសំឡេងស្គរដូចជាសំឡេងជួងដែលវាអាស្រ័យការវែជួងទូងស្គរនោះកើតឡើងអញ្ចឹងយ៉ាងណាមិញនាមធัวនឹងដូចតែគ្នាដូចតែសំឡេងស្គរអញ្ចឹងវាអាស្រ័យវត្ថុរូបកើតឡើងអញ្ចឹងទៅឃើញឃើញឃើញទៅឮឮឮទៅដឹងដឹងដឹងអញ្ចឹងទៅវាដូចជាសំឡេងស្គរទូងទូងទូងអញ្ចឹងនឹងឯងកើតឡើងទៅក៏រលត់បាត់ទៅនាមធัวក៏រលត់ទៅដូចគ្នាមិនមែនជាសត្វឯណាដែលកើតពីវត្ថុរូបហ្នឹងកើតពីអារម្មណ៍ហ្នឹងកើតពីសម្បយុត្តធัวហ្នឹងភាសៈជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណអាស្រ័យនាមរូបនាមរូបអាស្រ័យវិញ្ញាណសត្វតែជាធัวអាស្រ័យគ្នានឹងគ្នាក្នុងជីវិតហ្នឹងហួងហែងអីកើតទុករឿងអីមកពីខ្វះសតិបានជាយើងត្រូវស្ដាប់ធัวរឿយរឿយដើម្បីអប់រំសតិហ្នឹងឯងទាំងជាអារម្មណ៍របស់ចិត្តមិនមែនជាអារម្មណ៍របស់យើងទេវាអត់មានយើងមានអីទេខ្លួនយើងនឹងវាអត់មានស្រេចទៅហើយវាមានតាមតែសេចក្តីប្រកាន់នឹងណាវាមានចិត្តដែលដឹងអារម្មណ៍តែតើហើយតែកាលណាវាមិនមែនរឿងរបស់យើងហើយវាមានកើតទុករឿងអីទៀតវាដូចជាមនុស្សយើងកើតទុកតាមរឿងផ្សេងផ្សេងគ្នាអ្នកណាមានរឿងអីបងប្អូនកូនចៅរៀងរៀងខ្លួនមិនមែនចេះតែទៅខឹងជាមួយគ្នាមិនមែនចេះតែទៅកើតទុក្ខរឿងជាមួយគ្នាទេរឿងផ្សេងផ្សេងគ្នារឿងដែលគេកំពុងខឹងមិនក៏យើងមិនខឹងជាមួយគេទៅថាមិនមែនរឿងរបស់យើងហើយដល់ទៅពេលយើងខឹងមិនក៏អ្នកដទៃទៀតមិនខឹងមិនស្អប់មិនកើតទុក្ខជាមួយយើងទៅថាមិនមែនរឿងរបស់គេដូច្នេះអានេះវាជាចំណុចសិក្សាមួយល្អឲ្យតែយើងបានដឹងថារឿងទាំងអស់អារម្មណ៍ទាំងអស់វាជារឿងវាជាអារម្មណ៍របស់វិថីចិត្តមិនរបស់យើងឯណាដូច្នេះវាត្រូវបោះសម្រាមចេញពីចិត្តចិត្តរបស់យើងនឹងមិនមែនធុងសម្រាមមិនមែនកន្លែងចាក់សម្រាមណាជាកន្លែងដែលត្រូវសម្អាតជាពោជនីយឋានជាកន្លែងដែលមានព្រះគុណកត់ថ្វាយព្រះសម្មាសម្ពុទ្ធមានបឋមចេតិយមានទីកន្លែងប្រសង់កន្លែងស្អាតទេវតាប្រអិនប្រព្រំយាងមកចិត្តរបស់យើងនឹងគឺជាពោជនីយឋានសម្រាប់មានគុណធម៌មានសិលមានសមាធិមានបញ្ញាមិនមែនកន្លែងចោលសម្រាមទេអញ្ចឹងអារឿងសៅមងស្មោកគ្រប់តាមផ្លូវចិត្តនឹងកើតមានត្រូវប្រញាប់បោះចេញដោយទៀនដោយសិលដោយភាវនាបោះសម្រាមចេញពីចិត្តសណ្ដានពីពោជនីយឋានយើងសាងប្រគុណកត់ថ្វាយព្រះសម្មាសម្ពុទ្ធក្នុងចិត្តសណ្ដានរបស់យើងនឹងដោយពុទ្ធានុសតិយើងសាងបឋមចេតិយដោយធម្មានុសតិយើងសាងវត្តអារាមដោយសង្ឃានុសតិទេវតាយាងមកដោយទេវតានុសតិព្រំយាងមកទៀតដោយព្រំវិហារធัวនេះឯងពោជនីយឋានទៀតមានរបងមានកំពែងគឺសេចក្តីអត់ធន់សិលហិរិអតបៈ
មានខ្លោងទ្វារគឺសតិប្បដ្ឋានមានផ្លូវចូលមកគឺអប់រំវិបស្សនាញាណមគ្គញាណទាំងអស់នេះឯងទាំងដែលពុទ្ធបរិស័ទយើងបានអប់រំទៅជាពោធិបក្ខយៈធម៌ក្នុងជីវិតរបស់យើងនឹងឯងដល់អញ្ចឹងយើងមានចាំបាច់តលតែមាសប្រាក់លុយកាក់សម្បត្តិកែវកងសម្បត្តិស្ដេចចក្រសម្រាប់យើងត្រេកអររីករាយអីយើងត្រេកអររីករាយតែជាមួយនឹងអរិយទ្រព្យរបស់ខ្លួនពោធិបក្ខយៈធម៌មានសតិប្បដ្ឋាន4ជាសម្បត្តិរីករាយប៉ុណ្្នឹងឯងគឺជាសេចក្តីសុខក្នុងចិត្តនេះគឺពុទ្ធបរិស័ទយើងក៏បីរីករាយជាមួយគ្នានឹងអរិយទ្រព្យជាមួយគ្នានឹងការដែលមានស្មារតីប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទនេះគឺជាសេចក្តីសុខឲ្យតែចិត្តនឹងមានសេចក្តីសុខស្ងប់យ៉ាងនឹងទៅជីវិតនឹងគឺជាសុខទៅហើយវាមានសេចក្តីសុខអីលើសពីនឹងទៅទៀតទេមានទ្រព្យសម្បត្តិមានប្រាក់លុយកាក់ប៉ុណ្ណាបើចិត្តនឹងមិនសុខវានៅតែជីវិតកើតទុក្ខអញ្ចឹងហើយបើចិត្តនឹងសុខហើយមានស្អីចេះកើតទុក្ខទៀតសូម្បីតែរូបកាយនឹងជារៀបជាធិឲ្យតែចិត្តនឹងសុខគឺឈ្មោះថាសុខហើយសំខាន់គឺផ្លូវចិត្តនេះឯងទាំងដែលយើងជាយាមសម្អាតឲ្យបានស្អាតល្អបរិស័ទប្រព្រឹត្តទៅនៅក្នុងសាសនានឹងជាខ្លឹមសារនៃជីវិតសម្រាប់ពុទ្ធបរិស័ទយើងទាំងសូមអនុមោទនាណាអញ្ចឹងបានស្ដាប់តជាប់គ្នាប្រហែលជា25នាទីប៉ុណ្ណឹងទៅមានសមាធិល្អពុទ្ធបរិស័ទស្ងប់ស្ងាត់ល្អបានសមាធិហើយហ្នឹងណាសមាធិចិត្តហ្នឹងអប់រំអញ្ចឹងទាំងមុនដំបូងភ្លាមៗមិនតន់ទេស្ដាប់ទៅឲ្យតែស្ដាប់ទៅចង់ដឹងតតតគ្នាសំឡេងអីអីហ្នឹងហ្នឹងឯងខំប្រឹងឲ្យខ្លាំងសំឡេងហ្នឹងដូចនៅឆ្ងាយអីចឹងតិចគាត់ដល់តែតម្លើងសំឡេងឲ្យបានគុណចាស់ជាបឋមធានពុទ្ធបរិស័ទបានស្ដាប់ឮហើយយកសេចក្តីបានអានឹងអាចចម្រើនទៅជាធម្មានុស្សតិក៏ណាយើងមានបឋមចេតដីក្នុងជីវិតរបស់យើងបានណាអញ្ចឹងជើញបងបាសៈចំចំណិតមានការចូលរួមជាធម្មទានចាប់អារម្មណ៍សេចក្តីនៃពធัวដែលជីវិតនេះឯងត្រូវយល់អំពីសេចក្តីសុខនៃជីវិតពិតប្រាកដគឺសេចក្តីសុខស្ងប់នៃចិត្តនឹងឯងទាំងកុំឲ្យវង្វេងច្រឡំទៅនឹងអារម្មណ៍ផ្សេងផ្សេងដែលនាំមកនៅការមិនសុខមិនស្ងប់មិនអាចបញ្ចប់សេចក្តីទុកបានដោយសាររបស់ដែលជាទីពេញចិត្តខាងក្រៅខាងក្រៅនឹងទេព្រោះសត្វលោកតែងតែស្វែងរកអារម្មណ៍ឲ្យជាទីពេញចិត្តដោយអត់បានសិក្សាថាគ្រប់ចិត្តទាំងអស់ដែលកើតឡើងនឹងឯងគឺគ្រាន់តែជានាមធัวដែលប្រព្រឹត្តទៅហើយក៏រលត់ទៅអត់មានអ្វីដែលតាំងនៅឋិតនៅជាតួខ្លួនយើងឡើយគឺខ្វះការសិក្សាកន្លែងនឹងដល់អញ្ចឹងមិនអាចបំពេញនឹងចំណង់តណ្ហាទៅបានទេអ្វីអ្វីទាំងអស់នឹងបើវាមិនបានគ្រប់គ្រាន់អញ្ចឹងយើងឃើញជាបញ្ហាធំមួយបាត់ហើយក្នុងជីវិតសត្វលោកយើងហ្នឹងបានអីមកមិនគ្រប់បានអីមកមិនគ្រប់ហ្នឹងគឺជាបញ្ហា
ធ្វើឲ្យកវាយកវល់ធ្វើឲ្យមិនសុខមិនស្ងប់ឆ្លោះប្រកែកតោះតេងដណ្ដើមប្រឡងប្រជែងរត់ប្រណាំងដូចជារត់ប្រណាំងជាមួយនឹងសរមោលខ្លួនឯងអញ្ចឹងពីព្រោះអានេះវាជាកិលេសដែលជាប់ទៅតាមដល់អញ្ចឹងទៅកិលេសរត់ទៅចម្រើនឡើងការប្រៀបធៀបប្រណាំងប្រជែងចេះតែកើតមានហើយយើងមើលមើលក្នុងពិភពលោកហ្នឹងវាមានភាពផុយស្រួយទៅណាស់សិតតែអាវុធប្រឡាយលោកហើយអាវុធប្រឡាយលោកហ្នឹងមិនមែនជាមួយចិត្តព្រះអរិយឯណាជាមួយនឹងចិត្តបឋោជនសិតតែរឿងឆាវឆាវទាំងអស់ហ្នឹងចឹងត្រូវវាយត្រូវសម្លាប់អីចេះតែប្រព្រឹត្តទៅបានទាំងអស់ហ្នឹងហើយអាវុធប្រឡាយលោកជាមួយនឹងចិត្តបឋោជនជាមួយនឹងចិត្តឆាវឆាវហ្នឹងវាជារឿងវិន័យនៅក្នុងពិភពលោកហ្នឹងចឹងมันមានអ្វីដែលគួរឲ្យយើងសប្បាយត្រេកអររីករាយទៅទេហើយយើងមករកការស្ងប់រងប់ក្រោមម្លប់នៃពុទ្ធក្រោមម្លប់នៃព្រះធម៌ក្រោមម្លប់នៃព្រះសង្ឃក្រោមម្លប់នៃសម្ពុទ្ធកាសាវៈសុខស្ងប់តិចធ្វើខ្លួននឹងឲ្យតូចទៅតូចទៅតូចទៅដែលថាធ្វើខ្លួននឹងមកពីអតិភិមានះហ្នឹងប្រកាន់ថាខ្លួនយើងដល់ទៅតូចទៅតូចទៅហ្នឹងគឺតិភិមានះហ្នឹងវាតូចទៅទេវាតូចទៅវាស្រាលស្ដើងទៅដល់អញ្ចឹងទៅវាមិនមានការខ្វាយខ្វល់អីទៅច្រើនទេព្រោះតែតិភិមានះវាតូចតណ្ហាក៏តិចហើយអាការខឹងក្រោតអាការដែលប្រកែប្រកាន់អាការដែលកើតទុកហ្នឹងក៏វាតូចទៅតាមហ្នឹងដល់អញ្ចឹងមានសេចក្តីសុខធំទលំទលាយដោយសារតែការដែលបានជ្រក់នៅក្រោមម្លប់នៃបរតនត្រៃម្លប់នៃសម្ពុតកាសាវៈនឹងឯងអញ្ចឹងបងប្អូនកូនចៅត្រូវតែអាស្រ័យព្រះធម៌នឹងឯងជាគ្រឿងអប់រំចិត្តចម្រើនបញ្ញាទៀតដើម្បីពុទ្ធបរិស័ទនឹងរកខ្លឹមសារនៃសេចក្តីសុខក្នុងជីវិតរបស់យើងមានភាពនឹងនោមមមួនប្រកបវិជាជាទីពឹងបានពិតប្រកបមែនទាំងសូមអនុមោទនាកណ្ដាលទៀតព្រះដ៏មានព្រះភ័ក្របងត្រង់ប្រកាសសម្ដែងវិជាចរណៈសម្បណ្ណោសោសេថោទេវមេនុសេវិជានឹងចរណៈហ្នឹងគឺបកលណាដល់ព្រមដោយវិជាដល់ព្រមដោយចរណៈបកលនោះប្រសើរលើសជាងទេវតានិងមនុស្សទាំងឡាយចឹងដែលប្រសើរហ្នឹងគឺប្រសើរដោយវិជានឹងចរណៈប៉ុន្តែបើមានតែវិជាចរណៈគឺគុណធម៌នឹងអត់មានទេគឺថាចំណេះវិជានឹងវាត្រូវបាត់បង់ទាំងបាត់បង់គឺថាវាអត់មានខ្លឹមសារចំណេះវិជានឹងចឹងបានលោកគ្រូជាម្ចាស់រតនាកំណាបនឹងតាកតួនឹងពុទ្ធដីកានឹងឯងគឺថាចំណេះចេះដឹងគូនឹងគុណធម៌គូកបបវរល្អជាតរាបយកចំណេះដឹងមកប្រឹងលះបាបណាពោះហើយមិនទៀបសំណាបយកដីនឹងមកវគ្គនឹងគ្លីនឹងគឺថាបានន័យថាគុណធម៌ដែលញាតញោមមាននេះដែលញាតញោមមានមានសីលគុណមានសុជីវធម៌មានមនុស្សធម៌មានសីលធម៌នេះគឺថាជាគុណជាគុណគុណនឹងឯងដែលលើកចំណេះដឹងដែលមានហ្នឹងឲ្យរឹករិតទៅខ្ពង់ខ្ពស់ឡើងចំណេះដឹងហ្នឹងខ្ពង់ខ្ពស់ដោយសារគុណធម៌នឹងឯងប៉ុន្តែបើមានចំណេះដឹងហើយគុណធម៌អត់មានទេគឺថាចំណេះដឹងវាទៅជាអត់ប្រយោជន៍វាទៅជាកាត់ក្បាលគឺបញ្ញារបស់អ្នកដែលចេះហ្នឹងគឺថាចំណេះដឹងវាអត់បានប្រយោជន៍អីសោះ
ក៏ចំណេះដឹងយល់ចេះមកធ្វើអីតែយល់ចេះមកយល់ដើម្បីបំរើសង្គមដែលយើងសពថ្ងៃតែបំរើសង្គមបំរើប្រទេសជាតិអីចឹងទៅតែចំពោះខាងផ្លូវពុទ្ធសាសនាគឺចំណេះដឹងនេះគឺថាមកដើម្បីអប់រំអប់រំបន្ទុំកាយវាចាចិត្តនឹងឲ្យល្អឲ្យផលរផង់ហើយបើយកចំណេះដឹងមកប្រឡងប្រជែងប្រណាំងទៅអួតទៅអីទៅហើយគឺថាយកចំណេះដឹងមកថាអង្កាលដែលមិនតន់ចេះដឹងមិនសូវអីមកនេះដល់ចេះដឹងច្រើនទៅអំនួតអួតអាងមកតែជាមាននេះនោះឡើងតាមចំណេះដឹងក៏មានអតិថិនឹងប្រកាន់នឹងក៏មានហើយអាការជាប់ជំពាក់នឹងដោយសារចំណេះដឹងនឹងផងដែរណាញាតិញោមជ្រាបហើយកណាកូនចាស់ក៏ជ្រាបហើយគឺថាកាលមុនអត់ចំណេះដឹងអីមិនអីប្រមាណនេះដល់មានចំណេះដឹងទៅសត្វតែគេគោរពរាប់អានបូជាក៏ជាប់ជំពាក់ទៅនឹងសក្ការៈលៀបនឹងទៅព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងដែរដោយលោកគ្រូជាម្ចាស់អរតនីមកបាញ់មិញហ្នឹងគឺឧបេខាញាណឧបេខាញាណហ្នឹងក៏មកច្រឡំឧបេខាមោហៈទៀតឧបេខាមោហៈដូចវាដែរវាអត់ស្រឡាញ់ទេហើយស្អប់ក៏អត់ស្អប់ដែរអត់ស្រឡាញ់អត់ស្អប់ស្រឡាញ់ក៏មិនស្រឡាញ់ហើយស្អប់ក៏មិនស្អប់ដូចគោមានរបាក់ស្រឡាញ់ណាស៊ីស្មៅទៅធ្វើមិនដឹងណាអាណាវាយមកប៉ាត់ទៅវាយក៏ភ្យោចទេស៊ីទៀតអត់ទាំងមើលមុខឯងផងមកឃ្លានមកអត់ទាំងមើលមុខផងណាវាយវាយទៅបានន័យថាអាហ្នឹងគឺឧបេខាមោហៈហើយវាអត់មានដឹងអីទេងើងើងើទៅប៉ុន្តែឧបេខាញាណក្នុងទីនេះគឺបញ្ញាទៀតបញ្ញាបញ្ញាហ្នឹងគឺថាដឹងនេះខុសនេះត្រូវនេះល្អនេះអាក្រក់នេះគួរសែបនេះមិនគួរសែបនេះគួរប្រព្រឹត្តនេះមិនគួរប្រព្រឹត្តគឺបញ្ញាហ្នឹងគឺថានៅក្នុងសន្តានរបស់បុគ្គលណាធ្វើឲ្យជីវិតរបស់បុគ្គលហ្នឹងគឺថាចម្រើនរុងរឿងបញ្ញាជីវឹងជីវិតមកសេដ្ឋានណាដែលលលកៈយៈទូសួរព្រះអង្គហ្នឹងគឺថាបុគ្គលរស់នៅដែលប្រសើរហ្នឹងយ៉ាងម៉េចគឺថាបុគ្គលណាដែលមានបញ្ញាហ្នឹងឈ្មោះថាជីវិតប្រសើរមានបញ្ញាគឺដឹងខុសដឹងត្រូវក្នុងគណៈនេះដោយញាតិញោមអញ្ចឹងនឹកស្មានតាភ្នំវត្តជើងភ្នំវត្តសំពៅនឹងមានសភាពស្ងប់ស្ងាត់ញាតិញោមស្ដាប់ពធទៅមុនបន្តិចក៏ឮសភាពអ៊ូអែប៉ុន្តែក្រោយមកបានទទួលនៅអត្តរស់អត្តន័យនេះពធដែលលោកគ្រូជាម្ចាស់អរតនីមកក៏ធ្វើឲ្យសម្ដានស្ងប់ស្ងាត់ទទួលយកនៅអ្វីដែលព្រះធម៌របស់អង្គសម្ដែងដោយលោកគ្រូលើកឡើងចំណុចថាដែលសភាពឮនេះចាក់សោតវិញ្ញាណដែលឮនេះគឺអាស្រ័យវត្ថុអាស្រ័យវត្ថុនឹងនៅក្នុងបញ្ចវការភពនឹងប៉ុន្តែបើអត់មានបញ្ចវការភពទេក៏វាអត់មានសោតវិញ្ញាណនឹងដែរព្រោះសោតវិញ្ញាណមាននៅក្នុងបញ្ចវការភពទេវាអត់មាននៅក្នុងឯកវការភពក៏អត់មានចតុវការភពក៏អត់មានដែរពីព្រោះមិនអត់មានព្រោះអត់តិចផងបានអីឮណាវាមានតិចនឹងវាមាននៅក្នុងបញ្ចវការភពនឹងឯងសូម្បីអាសញ្ញ័យសត្វនឹងក៏អត់មានតិចដែរធ្វើបិទតែរូបវត្ថុនឹងតែមួយទៅវាក៏នៅមានអ្នកវកជីវិតកលាបៈប៉ុណ្ណឹងទៅហើយមានរូបយ៉ាងច្រើនដល់17រូបហ្នឹងទៅរាប់រៀងហ្នឹងក៏ប៉ុណ្ណឹងប៉ុន្តែក៏សត្វថាមានជីវិតដែរក៏ជីវិតហ្នឹងវាអត់មាននាមវត្ថុអីចឹងទៅប៉ុន្តែនៅក្នុងបញ្ញវការភពនេះគឺថាសោតវិញ្ញាណវាអាស្រ័យរូបហើយចឹងបានលោកគ្រូជាម្ចាស់អរតនីស្គរហ្នឹងស្គរហ្នឹងសំឡេងវាមិនមែននៅក្នុងលੂੰងទេទៅយោនលੂੰងទៅពុះជ្រាអីយ៉ាងម៉េចមើលសំឡេងនៅណាដូចដេញសាដៀវពីរោះចឹងណានោះកោតត្រោពីរោះពីរោះមើលឯណានៅណាតែនៅណានៅសាដៀវនោះទៅពុះអានឹងជ្រាកមើលមិនឃើញសំឡេងខ្ញុំដឹងនៅឯណាត្រោអាខ្សែត្រោក៏មានយ៉ាងណាមិញដូចគ្នាដែរសំឡេងវានៅក្នុងលੂੰងទេហើយក៏វានៅក្នុងស្គរដែរប៉ុន្តែពេលដែលលੂੰងវាប៉ះស្គរសំឡេងក៏ឮនឹងក៏កើតឡើងឮសំឡេងវាឡើងវាឮដល់សោតវិញ្ញាណក៏ឮឡើងយ៉ាងណាមិញគឺសំឡេងនឹងគឺថាវាប៉ះនឹងសោតប្រសាទទៅចាក់សោតវិញ្ញាណក៏ឮឡើងហើយសោតវិញ្ញាណឮឡើងមិនយើងអ្នកឮណា
អញ្ចឹងបានលោកគ្រូក៏លើកក្នុងការអប់រំគឺថាអ្វីដែលយើងកំពុងកើតទុកវាមិនមែនជាយើងទេវាអត់មានជាយើងជារបស់យើងអីទេថាវាទុកលំបាកនេះវាគង់នឹងអស់ទៅតែហើយអ្វីដែលរីករាយសប្បាយភ្លើតភ្លើនក៏វាអត់ទៀងទាត់ដែរវាអត់ទៀងទេវាចម្រើនអីវាអត់មានចម្រើនអីទេណារីករាយសប្បាយភ្លើតភ្លើនដោយអំណាចនៃលោភៈដោយអំណាចនៃទិដ្ឋិអីចឹងទៅដោយអំណាចនៃនន្តរៈគៈឆន្ទរៈគៈអីហ្នឹងគឺធ្វើឲ្យចម្រើនដែរតែមិនមែនចម្រើនកុសលទេគឺចម្រើនអកុសលណាហើយដល់ចម្រើនអកុសលគឺថាសង្សារវដ្តកាន់តែវែងឆ្ងាយទៅហើយអាហ្នឹងសិទ្ធផលរបស់វាគឺថាព្រះអង្គសម្ដែងឲ្យផលនៃការស្រឡាញ់ហ្នឹងស្អីញាតិញោមជ្រាបផលនៃការស្រឡាញ់ទឹកភ្នែកទឹកភ្នែកទឹកភ្នែកជួបបាជាគងអាហ្នឹងផលនៃការស្រឡាញ់មិនមែនទៅនារីផលទេណាអរគុណទៅនារីផលនឹងបានជូនរថយន្តអីចប់ឡប់ទាំងសាំងទាំងទាវទាំងអីកំភ្លែមកមកណាប្រហែលលោកគ្រូអញ្ជើញមកនោះច្រើនវគ្គច្រើនភ្លាណាថ្ងៃអញ្ចឹងទៅអញ្ចឹងគឺថាផលនៃស្រឡាញ់នឹងគឺទឹកភ្នែកហ្នឹងឯងមិនបានផលនៃស្រឡាញ់ទឹកភ្នែកថាមកវាស្រឡាញ់ហ្នឹងឯងបានយំនោះបើអត់ស្រឡាញ់មិនយំពេលមកតោជាយទេសោកកោពេលមកតោជាយទេភិយងពេលមកតោវិបមុតតសណតិកាតណដ្ឋិសោកាបតោប្រយ៉ាងហ្នឹងគឺថាអាស្រឡាញ់ហ្នឹងគឺថាពេលមកតោហ្នឹងសោកាអាស្ដីសោកមកវាស្រឡាញ់ហ្នឹងមកស្រឡាញ់ហ្នឹងណាមកស្រឡាញ់បានប្រនាងវិសាខាហ្នឹងឯងមកស្រឡាញ់ចៅតើដល់ចៅនឹងអស់ជីវិតទៅក៏យំស្រែកទៅហ្នឹងព្រះសោតាបានមកគល់ផងហ្នឹងឯងតោសមូលចិត្តហ្នឹងវាកើតឡើងវាមាននៅក្នុងសណ្ដានព្រះអរិយបុគ្គលសោតាសកទានមានអញ្ចឹងមាននៅការប្រត់ប្រាស់និរិះអីចឹងទៅសត្វជាទីស្រឡាញ់ទៅក៏សោកឡើងហើយសោកនឹងមួយរយៈទេមិនយូរទេពេលបានពិចារណាពុទ្ធគុណធម្មគុណសង្ឃគុណទៅណាគឺលោកពិចារណាជាប្រក្តីណាជាប្រក្តីនៅក្នុងព្រះពុទ្ធគុណនិងគុណរបស់ព្រះរមិយភិគុណព្រះធម៌គុណព្រះសង្ឃហើយសីលគុណចឹងទៅពិចារណាអំពីចក្ខគុណចារណាអំពីទេវតាអនុសតិអីចឹងទៅអនុសតិ6នឹងពិចារណាជាប្រចាំចឹងអញ្ចឹងការណាពិចារណាពីគុណព្រះពុទ្ធពធោប្រសង់នឹងហើយគឺថាអត់មានអីអាការតោស័កអីនឹងខាងថ្នាក់អីនោះណាទេមានតែមេត្តាមេត្តាដល់សពសត្វហើយសពសត្វនឹងបាននៅសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងទៅគឺថាការអប់រំចិត្តនេះគឺថាធ្វើឲ្យយើងបាននៅសេចក្តីសុខក្នុងបច្ចុប្បន្ននេះហើយទាំងអនាគតនឹងគឺថាវាមិនជាចាំបាច់អីទេព្រោះយើងរស់នៅរស់ក្នុងបច្ចុប្បន្នមិនមែនរស់នៅក្នុងអតីតៈហើយក៏មិនមែនរស់នៅក្នុងអនាគតដែរប៉ុន្តែអនាគតនឹងមកជាបច្ចុប្បន្នហើយបច្ចុប្បន្ននឹងទៅជាអតីតៈអញ្ចឹងដែលយើងថាកែអនាគតនឹងគឺថាកែបច្ចុប្បន្ននឹងឯងដែលថាកែអនាគតគឺកែបច្ចុប្បន្ននឹងឯងបច្ចុប្បន្ននឹងគឺថាស្ដាប់ធម៌ដឹងហើយក៏ប្រឹងប្រែងទៅប្រឹងប្រែងអប់រំទៅតាមធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងសម្លឹងខ្លួនឯងដើម្បីកែខៃតែមើលអ្នកដទៃដើម្បីសិក្សាសម្លឹងខ្លួនឯងនឹកដល់មរណាណាមើលសពសត្វតាមេតាអភ័យគឺសម្លឹងមកខ្លួនឯងគឺថាដើម្បីកែខៃតើបុណ្យនឹងអាត្មាអញបានធ្វើឲ្យនៅមិនតាន់បានទេធ្វើតិចតួចអញ្ចឹងប្រឹងប្រែងទៅអញ្ចឹងថាតើការស្ដាប់ធម៌នឹងមានចូលចិត្តស្ដាប់ទេថាចូលចិត្តដែរចូលចិត្តបានមកថាព្រឹកចូលចិត្តថ្ងៃក៏ចូលចិត្តបើយប់អត់មកទេណាអានឹងយប់វានៅស្ទើរយប់បន្តិចយប់វាអស់កម្លាំងមកពីស្នាពីមុខទៅវារៀងស្បើយនេះដាក់ទៅភ្លឹងមកតែប៉ុន្តែមានម្នាក់គឺថាស្ទុះមកណាស្ទុះមកទៀតយប់ក៏មកមិនតាន់ងាប់ពីណាមកស្ដាប់ទៅម៉ោង10អីប្រតិសិនប្រពោទិព្រឹកទៅលោកគ្រូសំដែងចិត្តចិត្តសឹកនឹងពីរស់ពីរស់បានប្រហែលជាមិនក៏បាន20នាទីដែរខ្ញុំទៅកន្លែងនោះឈឺពោះម្សិលមិញឈឺទៅពោះណាពោះហ្នឹងវាធ្វើទុកណ
ដល់អញ្ចឹងហើយប៉ុណ្ណឹងក៏នឹកឃើញតែប៉ុណ្ណឹងក៏ក្រានបាទៅមិនមែនជាអីណាស់ណាទេបានស្ដាប់ហ្នឹងទៅព្រះអង្គលោកគ្រូសំដែងទៅគឺថាប៉ុណ្ណឹងបានទៅដល់ផ្ទះវិញសម្រាប់ទៅហើយព្រលឹមឡើងមកទៀតមកហើយបើសិនថាប៉ុណ្ណឹងហើយវាយ៉ាងម៉េចទៀតវាអត់មានកិនគិតយ៉ាងម៉េចយល់ទេឲ្យបានប៉ុណ្ណឹងហើយគឺថាយើងឲ្យតែពេញចិត្តស្ដាប់ធម៌ចាំមកខ្ញុំកណាញ់បានមុនដំបងដោយបងប្អូនអីដែលចូលស្ដាប់អីមុនដំបងស្ដាប់ធម៌លោកគ្រូមួយម៉ោងអីក៏រសេះសោះដែរមិនមែនថានេះដូចរសេះសោះដែរចូលចិត្តស្ដាប់ក៏ដូចរសេះសោះដល់យូរយូរទៅកាន់តែសុបទៅសុបទៅកុំថាមួយម៉ោង2ម៉ោង3ម៉ោងអីមិនសល់មិញម៉ោង7ចូលគួយស្ដាប់នឹង3ម៉ោងចេញទៅនឹងមកស្ដាប់ទៀតកន្លែងណាក៏បានស្ដាប់ហើយស្ដាប់ទៀតនឹងឈប់ស្ដាប់នឹងមិនមែនថាឈប់ណាញ៉ោចូលទៅដល់មើលសភុទៀតថាកថាទៅចូលលក្ខសកលទយីសោតអីមើលទៅយ៉ាងម៉េចយ៉ាងម៉េចនៃយ៉ាងម៉េចមើលទៅមើលទៅដល់ម៉ោងរមោមថាស្ងាពីរបីដងហើយទាញមកប៉ាអ៊ីដាក់ក្រឹបបាក់អីខ្វល់ខ្វាយអីច្រើនលក់ទៅហើយក៏តាមតាណានឹងទៅអញ្ចឹងគឺថាត្រូវអានេះមិនមែនអួតខ្លួនឯងទេគាត់តែលើកឡើងពីសកម្មភាពថាតើខ្លួនយើងនឹងគឺថាបានបំពេញតួនាទីហើយនៅបើបានហើយគឺថាសុខចិត្តទៅរីករាយទៅក្នុងនោះហ្នឹងហើយកែប្រែហើយដូចជាអនាគតវាចូលមកបច្ចុប្បន្ននឹងចូលមកល្អចូលមកល្អចូលមកល្អដូចចាស់គ្រូព្រះបញ្ញាបញ្ចោតតើតាមខ្ញុំកណ្ណាមិនដឹងចិត្តអីទេបើមើលប្រតិយព្រះអង្គទៅកាន់តែ slow ដែរ slow ទៅ slow ទៅកាន់តែសុខចិត្តដល់តែសុខចិត្ត slow ដែរដល់យូរយូរទៅមានអីតែមួយឆ្នាំពីរឆ្នាំទៅឡើងដល់ចិត្តនឹងវាល្អទៅគឺថាធ្វើឲ្យសន្តានចិត្តនឹងធូរផងហើយបូជាតាំងចិត្តថាបូជាព្រះរតនត្រ័យចឹងទៅនឹងសូមអនុមោទនាបានសាធុសាធុចឹងណែដល់ក្តីជ្រះថ្លាថ្ងៃនេះយើងមានពុទ្ធាពិសេសតែអញ្ចឹងយើងនឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធបានណាគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ចឹងបានណាជីវិតដែលមានតម្លៃបានណាមិនមែនព្រោះតកូលខ្ពង់ខ្ពស់ឬក៏ព្រោះទ្រព្យសម្បត្តិព្រោះមានអាយុវែងទៅនោះទេជីវិតមានតម្លៃដោយចំណេះដឹងនិងគុណធម៌សិលល្អតិដ្ឋិត្រង់ធ្វើឲ្យជីវិតបរិសុទ្ធហើយជួយឲ្យអ្នកដតីមានការចេះដឹងនិងរស់នៅបាននៅសេចក្តីសុខស្ងប់ផងនេះឯងដែលជាជីវិតដ៏ឧត្តមទាំងប៉ុណ្ណាអញ្ចឹងយើងថ្វាយបង្គំគុណព្រះភគវីព្រះដ៏មានពភាកណាដូចជាឧបលិកហបតីអញ្ចឹងបានរៀបរាប់គុណព្រះដ៏មានពភាឲ្យនិគុណដនេតបុត្រនឹងបានស្ដាប់ដែលឧបលិកហបតីនឹងពីមុននឹងក៏ជាបរិស័ទសាវករបស់និគុណដនេតបុត្រក៏ប៉ុន្តែបានធ្វើដំណើរចូលមកកាន់បាវារិការាមនៅនីឡំតិក្រាមស្រុកនីឡំទាស្រុកព្រះសិរីបុត្រប្រមុខកលៀននឹងបានជ្រះថ្លានឹងព្រះដ៏មានពភាវាយបង្គំទូលសួរសេចក្តីនៃពធួរព្រះអង្គក៏ទ្រង់ប្រទានពធួរជាបន្តបន្តទៅសម្ដែងនៅក្នុងគុណព្រះពុទ្ធគុណពធួរគុណប្រសង់ជាស្ដែងអនុពពីកថាអរិយសច្ចធម៌ឧបលិកាបដីក៏បានតាំងនៅក្នុងសោតាបត្តិផលទាំងត្រៃលែងណាស់លើសពីសម្បត្តិស្ដេចចៈលើសពីសម្បត្តិក្នុងទេវលោកឧបលិកាបដីបានរៀបចំប្រគាថារំលឹកនឹកគុណដល់ព្រះបរមសាស្តាអញ្ចឹងយើងក្នុងពេលនេះ
មានពិធីបន់ពុទ្ធាពិស័យអញ្ចឹងយើងក៏នឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធអញ្ចឹងញាតិញោមថ្វាយបង្គំទៅព្រមព្រមគ្នាទាំងអង្គព្រះភគវាជាសាស្តាមានព្រះករុណាប្រាជ្ញាមាំមិនមានមោហៈថ្នាក់ដឹកនាំទ្រង់តែងអត់ទ្រាំដឹកនាំសัตว์ចេតោខៃលៈបាក់បែកហើយឥតមានទុកឡើយរហើយស្ងាត់ទ្រង់បានឈ្នះមារជាសម្បត្តិឱកាសស្ងប់ស្ងាត់សោយវិមុតព្រះហបរតីស្មើស្ម័គ្រណែនាំសិលខ្ពស់ឧត្តមសមបំផុតទ្រង់ជាសារថីវៃមោះមុតប្រាជ្ញាបរិសុទ្ធផុតលោកាលោកាមិសៈខ្ជាចោលហើយគ្មានមន្ទិលឡើយលះកាមាហបរតីស្រស់ស្រាយស្រង់លោកាដាក់ដល់ត្រៃមហាព្រះនិព្វានអត់មានសង្ស័យអ្វីបន្តិចបំពេញពុទ្ធកិច្ចកពុទ្ធញាណបុគ្គលក្នុងលោកមកព្រៀបគ្មានសត្វច្រើនកោតលៀនមានទីពឹងសមណៈធัวធំបន្ទុំស្រាច់វត្តដាក់ត្រូវផ្ដាច់ស្រាច់ត្រឹមនឹងទ្រង់វិជ្ជា3ថ្លៃហួសថ្លឹងទ្រង់ញៀនទ្រង់ដឹងថ្លឹងមិនបានទ្រង់ញ៉ាំងពន្លឺបំភ្លឺផ្លូវឲ្យសត្វដើរទៅត្រូវលំអានមេគាព្រះពុទ្ធបរិសុទ្ធដានដល់ទីខ្សែខ្សានបានសុខខាទ្រង់ផ្ដាច់មេនេះដែលជាខ្លាំងព្យាយាមទ្រង់តាំងដល់ខ្លាំងខ្លាទ្រង់កាត់នន្តិអភិសង្ខាទ្រង់ជាសាស្តាប្រាជ្ញាល្អិត24សែនកោតសមាបត្តិនិរោធស្ងប់ស្ងាត់បាត់ទាំងចិត្តទ្រង់ញៀនដ៏ជ្រៅគុណនៅស្ថិតប្រាជ្ញាគ្រងចិត្តពិតពន្នរាយហបរតីទ្រង់ស្ងប់រងប់ហើយពុំមានសោះឡើយចិត្តរាយមាយចូលឈានសមាបត្តិនិព្វាននាយចិត្តខ្ញុំរីករាយថ្វាយវន្ទាផ
្ការឈូកក្រហមរីកពេលព្រឹករីកច្រើនសន្ធឹកសុគន្ធារស្មីព្រះពុទ្ធចាអង្គារុងរឿងដូចជាព្រះសូរិយាផ្ការីកហើយរយរសាយក្លិនស្រីល្អមាសឆ្អិនគង់មរណារីឯចិត្តល្អដោយកុសលាមិនរយឡើយណារស់រឿងរះលះបាបធ្វើបន់ចិត្តបរិសុទ្ធអោវាទព្រះពុទ្ធទ្រង់ដែលជាសំដែងប្រាប់ផ្លូវជ័យជំនះបានដល់ផ្លូវលះលាលោកាសូមតម្កល់គុណរតនត្រ័យដោយឌួងហប្រតិលើសេរសាទៀនសិលភាវនាស្ដាប់ទេសនាលះវត្តសង្សារនិព្វាននសូមអនុមោទនាទុក្ខបត្តាចនិនទុក្ខាភយាបត្តាចនិតភយាសោកាបត្តាចនិសោកាហន្តសាពេបាណេណោសាធុសាធុសាធុទានតែបន្តអំពីលោកគ្រូជាម្ចាស់បានប្រកាសនៅពធហើយក៏នឹងបានឱកាសញាតិញោមបានបំពេញបុណ្យកុសលបានបូជាពធទេសនាបាសិកាលី1ក្រុមនឹងកូនចៅ10ដុល្លារបាសិកាជួនស្រី100,000រៀលបាសិកាទៅនារីផល